ប្តីអូនមានរឿងចង់ប្រាប់បងសូឡាងនេះបងកំពុងធ្វើអីហ្នឹងមែនហើយដោយសារតែអូនបានឃើញវាអស់ហើយតើអូនចង់បានលក្ខខណ្ឌអីប្រាប់បងមកការប៉ັດបងក្បត់ចិត្តអូនលួចមានស្រីនៅក្រៅខ្នងតើគួរក្បាលបងនេះកំពុងគិតពីអីក្រែងអូនចង់បានលុយមែនទេអូនឆាប់និយាយមកនេះប្លង់ផ្ទះឡានហើយនេះកាតមានប្រាក់1លានយួនបងឲ្យទៅអូនចុះចំណែកកូនស្រីអូនចង់គិតយ៉ាងម៉េចក៏បានដែរស្រេចតែអូនចុះសូឡាងប៉ុន្មានឆ្នាំនេះអូនពិតជាខ្វាក់ភ្នែកមែនអូនមើលបងខុសទាំងស្រុងអូនមិននឹកស្មានថាបេះដូងបងនេះវាខ្មៅយ៉ាងនេះសោះបងបានប្រាប់អូនរួចមកហើយកាលពីលើកមុនថាបងនឹងធ្វើឲ្យជីវិតអូនល្អប្រសើរហើយឥឡូវបងបានធ្វើវាអស់ហើយតើនៅមានអីទៀតដែលអូនចង់បានដោយសារតែបងពោលពាក្យអញ្ចឹងហើយអូនក៏ទ្រាំនឹងបងលេងបានទៀតដែរចំណែកកូនជើងវិញអូនបានចាំមើលគេតាំងពីតូចឥឡូវអូនជាអ្នកឲ្យបងចាំគេម្ដងបងនឹងបានស្គាល់រសជាតិថាការចាំមើលថែកូនវាស្រួលឬក៏លំបាកចឹងណាមិនអីទេចាំបងឲ្យម្ដាយមីមើលក៏បានប៉ុន្តែមុនពេលដែលអូនយករបស់ទាំងអស់នេះចេញទៅបងចង់ឲ្យអូនសន្យានឹងបងរឿងមួយបាទទេមានអីបងឆាំនិយាយមកការលេងលះរបស់ពួកយើងគឺកុំឲ្យកូនយើងដឹងរឿងនេះឲ្យសោះបញ្ហានេះទុកបងប្រាប់គេពេលគេធំឡើងល្អអញ្ចឹងអូនចូលមកយកវាទៅឆាប់ឡើងទៅមិនក៏មិនចូលមកយកឲ្យលឿនទៅសូឡាងបងកុំស្ដាយក្រោយឲ្យសោះឲ្យបងសុំតបងខំចំពោះស្រីនៅពេលជួនណៃអូនទៅចាក់ចោលលោកតកែលោកមិនអីទេលោកបានប្រគល់អ្វីៗគ្រប់យ៉ាងឲ្យនាងអស់ហើយលោកតកែគិតធ្វើអ្វីបន្ទាប់មកទៀតនាងបានរស់នៅជាមួយខ្ញុំជាច្រើនឆ្នាំមកហើយចាប់តាំងពីបាតដៃទៅទេនាងបានទ្រាំរងទុក្ខលំបាកឈឺចាប់ច្រើនខ្លាំងណាស់សុធីងអូនអូនជំទាស់គ្រួសារអូនមកតាមបងតស៊ូមករស់នៅរុស្ស៊ីខ្វាងតុងនេះអូនទៅស្ដាយការងារអូនទេអូនអត់ស្ដាយទេទោះបងទៅដល់ទីណាអូនក៏ទៅដល់ទីនោះដែរអូនបានសម្រេចចិត្តហើយថាជីវិតនេះអូននឹងតាមបងអូនក៏ព្រួយអីណាបងនឹងប្រឹងឲ្យអស់ពីសមត្ថភាពចង់អូនមានផ្ទះមួយនៅទីក្រុងបងសូឡាបងនិយាយហើយត្រូវតែធ្វើឲ្យបានណាអូនជឿជាក់លើបងហើយពួកយើងត្រូវខិតខំប្រឹងប្រែងទាំងអស់គ្នាណាតោះពួកយើងទៅអូខេបងសូឡាគុយទាវនៅទីនេះគឺឆ្ងាញ់ណាស់មើលស៊ុបនេះណែគេធ្វើមើលទៅគឺទំនងឆ្ងាញ់មែនហត់ណាស់អូនភ្លក់នេះមើលទៅបងដាក់ឲ្យអូនអស់អញ្ចឹងតើបងបានអីពិសេសទៅអូអូនញ៉ាំទៅបងចូលចិត្តសាច់មាន់និងក្តាមទេដោយសារក្រុមហ៊ុនមានបំណុលច្រើនហើយខ្ញុំក៏មិនចង់ឲ្យនាងមកលំបាកជាមួយខ្ញុំដែរឥឡូវនេះលោកថៅកែមើលថែកូនតែម្នាក់ឯងទេចុះបន្ទាប់មកទៀតលោកគិតធ្វើយ៉ាងម៉េចទៅប្រហែលឆ្នាំមកនេះនាងបានមើលថែកូនតែម្នាក់ឯងតែឥឡូវនេះខ្ញុំត្រូវតែបំពេញកាតព្វកិច្ចជាឪពុកគេម្ដងទោះជាលំបាកខ្ញុំត្រូវតែមើលថែកូនល្អដែរអូនិយាយចឹងខ្ញុំមានលុយខ្លះជូននាងនាងយកវាទៅលោកតកែខ្ញុំមិនអាចយកលុយនេះបានទេលោកទុកសំវាប្រើពេលក្រោយទៅនាងយកវាទៅណាប្រហែលឆ្នាំមុននេះខ្ញុំអរគុណនាងហើយដែលបានជួយក្រុមហ៊ុនច្រើនណាស់អរគុណមែនទែននាងសមតែទទួលយកវាណាអញ្ចឹងខ្ញុំលាលោកថៅខែសិនហើយអូខេទីងទីងកូនណាប៉ាទៅធ្វើការហើយណាកូនណាចាត់ប៉ា ថ្ងៃត្រង់នេះប៉ាមិនបានមកបាយជាមួយកូនទេ បាយមានក្នុងចាំងស្រាប់កូនកម្ដៅវិញញ៉ាំទៅណាកូនណាចាកូនដឹងហើយលោកប៉ាមើលទៅហាត់នឿយណាស់ប៉ាមិនអីទេកូនឆ្លាតប៉ាទៅហើយណាចាបាយបាយលោកប៉ាបាយបាយសុំតបងខំចំពោះស្រីនៅពេលជួនណាអូនទៅចាក់ចោលបងក្នុងដួងចិត្តបងចង់ស្ទុះទៅប្រាប់នូលអតែមិនហ៊ានខ្លាចក្រែងអូននាងខឹងពេលនេះបងក្រប្រពន្ធអក៏ត្រូវឃ្លាតឆ្ងាយ នេះសួស្តីអីវ៉ាន់កំបងមកដល់ហើយចាអរគុណគឺបងទេមិនបានបងទៅជាអូបងគ្រាន់សរសើរលបងយកបទពិសោធន៍ជីវិតទាំងណាការងារសាងសង់នៅតែដដែលបងទៅស្ដាយណាបងចាំមកភ្លែក្រុមហ៊ុនបងមានអីកាត់ឡើងទេអូក្រុមហ៊ុនអត់មានអីទេអូនមិនមានបញ្ហាអីមែនណាសូឡាងមិនក៏បងចាប់មិនកុហកអូនធ្វើអីសូម្បីតែក្រុមហ៊ុនមានបញ្ហាអីបងគ្មានសេះសល់អីតែបងគិតថាអូនមិនដឹងមិនគិតដល់បងមែនទេទោះក្នុងស្ថានភាពលំបាកបែបណាក៏ដោយក៏អូននៅតែតាមបងជានិច្ចបងប្រើវិធីនេះរួចបង្ខំឲ្យអូនចាក់ឆ្ងាយពីបងបងធ្វើបែបនេះបងគិតថាខ្លួនបងមានតម្លៃសម្រាប់អូននិងកូនមែនទេបងសុខចិត្តទទួលរងទុក្ខវេទនាជាមួយកូនម្នាក់ឯងហើយបងក៏បង្ខំឲ្យអូនចាក់ឆ្ងាយពីបងបងដឹងទេថាអូនមាននឹកបងនិងកូនខ្លាំងប៉ុណ្ណាពេលដំបូងអូនស្មានតែបងក្បត់អូនបានជាអូនខឹងសម្បាននឹងបងថែមទាំងទុកកូនឲ្យបងមើលថែតែបងដឹងទេថាបេះដូងអូននេះវាប្រេះស្រាំរងទុក្ខវេទនាឈឺផ្សាយ៉ាងណាទេបងមានដឹងអូនអើទីក្រុមហ៊ុនមានបំណងច្រើនណាស់ដៃគូភាគហ៊ុនរកស៊ីជាមួយបងពួកគេបែកចេញពីបងអស់ហើយហើយពួកគេទាំងអស់នោះធ្លាប់ជាមិត្តចិត្តមួយថ្លើមមួយពួកគេបានឃ្លាតឆ្ងាយចោលអស់ពីបងហើយបងក៏ចង់នាំទុកដល់អូនដែរណាសូឡាងពួកយើងត្រឡប់មករួមរស់ជុំគ្នាវិញទៅពួកយើងត្រូវចាំមើលថែកូនយើងនឹងផ្ដល់ភាពកក់ក្ដៅឲ្យគេលុយដែលបងជាពាក់គេទាំងប៉ុន្មានពួកយើងទាំងពីរនាក់ត្រូវប្រឹងរកទូទាត់សងគេវិញទោះជាមានការលំបាកនឿយហត់ពួកយើងត្រូវតែស៊ូទ្រាំហើយឈប់បែកគ្នាតទៅទៀតទៅកុំបោះបង់គ្នាទៅហៅថាជីវិតគូពិតប្រាកដសុធីអូសូមរងចាំទស្សនារឿងបន្ទាប់